អឺដូចចាប់ឆាដូចបបរឈូក បើញ៉ាំសិនមើលកុំឃើញអញ្ចឹងណាតែវាឆ្ងាញ់បើយល់អត់ឃើញមុខមាត់វាអញ្ចឹងតែវាឆ្ងាញ់ មើល អូនពៅដាក់សបន្លែនេះ អត់មានឆ្អឹងសុកឆ្អឹងអីសិតបន្លែបើ បន្លែហ្នឹងហើយវាឆ្ងាញ់ អូយ បន្លែវាពៅមកសួស្តីបងប្អូនទាំងអស់គ្នាមកញ៉ាំស៊ុបមួយខ្ញុំ ដឹងទៅគឺទៅចលក់ ស្រោចពីលើហ្មងក៏ឆ្ងាញ់ដែរហឹមមិនដែរ វាកាប់ហ่ะ មិនក៏ហូបមិនកើតនេះដាក់វាចេះនេះ អឺ ហឹម អូយ មើល ងបងប្អូនអរគ្នា បងចប់ សុបមកថ្មីសុបស្នាដៃប៉ុនដើម បើនិយាយមួយម៉ាត់ទៅថាអត់ឆ្ងាញ់ ញ៉ាំតា ហឹមតែឆ្ងាញ់គឺចប់ហើយ បាក់ឆ្ងាញ់បងស៊ីក៏អី មែនតា អូយសុបមកអីដាក់ថាស៊ី ថាចឹងហើយវាច្រើនអឺ good appetite ដៃដល់អូយឆ្ងាញ់ខ្លាំងអឺ Hello from Paris បាទជំរាបសួរបងជំរាបសួរពីប្រទេសកម្ពុជាមុនគេបងមុនគេធ្វើការចុច like ហើយនៅ សៀ ធ្វើ ហើយ ការចុច ណ like ចុច share ហើយនៅមុនគេហ្នឹងធ្វើការចុច like ចុច share ខ្ញុំដឹងសិនអាហ្នឹងបាទខ្ញុំជឿ អូនញ៉ាំហ្នឹងអូនឯងធ្វើហត់អីធ្វើហត់ដូចស៊ីដូចស៊ីសបន្លែ បន្លែវាបើវាសុខភាពល្អ ចឹង ក៏បងឯងមិនចង់ទេបើបងឯងជើបងឯងអាចស្រោចពីលើបានណាស្រួលចង់ចលក់មែននេះសើបន្លែល្អល្អទាំងអស់នេះ អាហ្នឹងគេហៅស៊ុបអីគេបងគូហៅបង សុកមកថ្មី ស៊ុបកន្ល អើ ខ្ញុំហៅស៊ុបកន្លង សុកប្រអោអ្នកទេខ្ញុំវាអត់ដឹងថាសុកអីការពិតខ្ញុំចេះធ្វើទៅ សុកប្លុក អ្នកទេខ្ញុំហៅសុកប្លុកនេះប៉ុន្តែឃើញអញ្ចឹងឆ្ងាញ់ណា ឆ្ងាញ់មែន បង តើ ខ្ញុំញ៉ាំដែរ យ៉ា មួយសាច់ជ្រូក3ជាន់ណាឆ្ងាញ់សាហាវអានេះមិននិយាយលេងសើចណា ឆ្ងាញ់មែនតើ ហឹមបន្លែដាក់តាមទឹកចង់ share រួចហើយ ណ៎កូនគាត់ឃើញចង់អួត អរគុណអេកូនញ៉ាំច្រើនណាស់ណាកុំអត់មានកូនមកឃើញចង់អួតទេអូបាបានិយាយអីចឹង ណ៎កូនធ្វើហើយមែនកូនធ្វើ កូនញ៉ាំអស់មួយឆ្នាំងណា ខ្ញុំមានពណ៌អស់មកមើ ទឹកត្រី ល ម៉ាមី ចាកូនឃើញនិយាយ អរគុណ កូនឃើញសុកដេឌីមិញធ្វើមិន បងហូហៅខ្ញុំមក កូនឆ្ងាញ់អត់កូនកូនប្រាប់ដេឌីបាក់ក្រាមើលអឺអាប់មុនហ្នឹងគាត់ឯងញ៉ាំអាហ្នឹងតើមិនគាត់ឯងថាឆ្ងាញ់ចឹង គេមិនលេងឆ្ងាញ់អត់បាញ់ហ្នឹងដេឌីធ្វើម្ហូបឆ្ងាញ់ណាស់និយាយលេង ឆ្ងាញ់អត់ ចង់ដេឌីធ្វើម្ហូបឆ្ងាញ់អត់ចា តែឌីញាក់ក្លាបានធ្វើឆ្ងាញ់មែនតើ អឺចេញនិយាយគេធ្វើតែម្ដងគេចប់ចិត្ត ចេញមកបោកហ្មងហ៎ហួយអាពងទាជៀនម្រះហ្នឹងអី កូនលោកបុនញ៉ាំពងទាជៀនដេឌីហ្នឹងមែនហើយឆ្ងាញ់ធ្វើអត់ឆ្ងាញ់ខ្លាំងធ្វើអត់ចប់ចិត្តហ្មងធ្វើអត់ចង់ញ៉ាំទៀតអត់ ចង់ញ៉ាំឲ្យដល់ ហ៎ ចង់ញ៉ាំឲ្យ10 ចង់ញ៉ាំ10ដងហ្មងហ៎ បងយកតែមក យក កូនស្រឡាញ់ដេឌីអត់កុហកដឹងមើលស្រីពុនកុហកដេឌីដឹង អត់ អត់មកហើយ តែតាមមួយទៀតធ្វើភ្លេចបណ្ដាំឪពុកបាត់ ឌី ទុកទៅកូន ឌី ទុកទៅតែស្អាតមួយទៀតភ្លេចមិនភ្លេចបណ្ដាំឪពុកចឹងហ៎ កុំឃើញអញ្ចឹងណាឆ្ងាញ់ណាស់ ក្លា ណែ ទៅសួរអមុំមិញហ៎ រកឈូអូមកមើល សុបបែបងងៀង កូនសុតណាស់សុតមែនទេបងអូយទៅគិតស៊ីបានស៊ីឈ្ងោកអត់មានកញ្ចុកប្តីអីសោះនិយាយទៅ អូយប៉ាប៉ាចង់ឲ្យអូនកញ្ចុកមិនទៀត និយាយប៉ុណ្ណឹងអត់កញ្ចុកទៀតគួរយល់ហើយ តែហ្វុនដេកឌីរ៉ាដាជប់ស្រឡាញ់ដេកឌីមករាហើយ ហែជួអាឆ្ងាញ់ណាស់អឺហើយមិនមកវាយខ្ញុំទៀតហើយខ្ញុំធ្វើអីខុស điទៅជប់ Daddy មក ហើយ Daddy បញ្ចុកឯតា Daddy បញ្ចុកឯតា Daddy មករាហើយតាអត់បញ្ចុក Daddy រ៉ាដា Daddy មក Daddy មកក៏ទៅជប់ Daddy រដាវិញហង ហឹម Daddy ខំទៅជប់វិញហ បញ្ចុកតែបន្លែ Daddy ហ្នឹងតែបន្លែពៅអត់អីទេ Daddy ចូលចិត្តណាហ្វុនញ៉ាំឆ្ងាញ់អត់ ញ៉ាំឆ្ងាញ់ណាស់ ហើយញ៉ាំ អត់ហើយនេះ កុំឃើញអញ្ចឹងណាខ្ញុំនិយាយមែនកុំឃើញសសឲ្យថាខ្ញុំអត់ដាក់ទឹកត្រីញ៉ាំទៅសាច់ជ្រូកអូស្ត្រាលីគឺផ្អែមល្មួតហ្មងអ្នកគឺផ្អែមល្មួតឆ្ងាញ់សាហាវនេះសាច់ជ្រូកនេះគេហាន់ម៉ាស៊ីនឡងស្ដើងហើយឆ្ងាញ់ ហើយ Daddy មិនកើមកចោះចោះមក Daddy ជឿ ទុកសិនហើយ អូយហុយគីឡូមទុកអាវក្រម តុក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  គឺបន្លែមួយ ដល់ម៉ោង ផាត់ គេងហើយអ្នកស្ដល់ម៉ោងគេងហើយមានញ៉ាំទៀតទេ បាទ អឺលៀបអីគេហ្នឹង យ៉ាហាត់ អោ កំណងណាបង គេពុតសូចក្រហមខំមានក្រហម អូទៅចូលទៅ ស្វីតណាបងខ្ញុំដេញខ្ញុំម្នាក់ឯង បាទ Daddy ទៅញ៉ាំនេះ សោយបានតែទៅយកដល់3ខែនេះ ចាំពេលឌី ចង់ញ៉ាំនំ ដេកគុណចង់ញ៉ាំនំមែន ចាំចាក់ចាំចាក់ទឹកត្រីចូលបកូនចានទៀតមកណែបន្សាណែទៅចាក់តិចមកនេះការពិតគេធ្វើអញ្ចឹងតែខ្ញុំខ្ជិលខ្ញុំខ្លាចហ្នឹងទៅខ្ញុំថាចលក់ទៅឲ្យវាឆ្ងាញ់ឲ្យវាឆ្ងាញ់ ក៏ក៏ចាយ Daddy អូឆ្នាំឲ្យតែឌីលក់ទៀតអា ហ៎ធ្វើម៉េច ទៅញ៉ាំ Daddy មកក៏ អូយ៉ាដេកឌីដល់ម៉ោងតំតដល់ដេកឌីតំដល់ម៉ោងញ៉ាំតាក្រុមកូនចង់លក់កូនលក់ខ្លួនឯងហើយ ទំនងណាអូននិយាយទៅមើលវាអត់ទៅទំនងហើយឃើញសសប៉ុន្តែរសជាតិគឺឆ្ងាញ់ ក៏ចង់ញ៉ាំមែន កូនញ៉ាំហើយតែញ៉ាំទៀតអាខ្ញុំធ្វើឲ្យកូនញ៉ាំហើយក្មេងៗវាដាក់មីខ្ញុំញ៉ាំមីសួរនេះនេះដាក់ទឹកត្រីទឹកជ្រលក់ចូលមកនេះ ហើយកោ គេថាពេលដាក់ហើយកោ Daddy ចូលអា ហើយ Daddy ចូលអត់មិនបានថា Daddy ចូលឡៃណាដែលថា Daddy ចូល អត់គាត់ណ ដេកឌីចូលមែនទេកូន Daddy ហឹម Daddy យ៉ាងដែរ ចូលឡៃណា ចូលមកញ៉ាំរចង់ទៅជប់ Daddy មក អូខ្ញុំបញ្ចុកយើងហ្នឹងគេថាខ្ញុំចូល អត់ចង់បញ្ចុកចូល ហឹមអាម៉េចវិញ កូនចង់និយាយពីអី ហឹម ឈីឈី ហឹម អូគេថាចាក់ចូលដឹង កូនចង់និយាយពីអី នេះបងសាច់ជ្រូកនេះឆ្ងាញ់ណាស់ណាបាទញ៉ាំសាច់ចឹង បងខត់ Daddy ធាត់អីសាច់នេះគឺជាសាច់នេះអត់ធាត់ទេ ដេកឌីអូហួតថាដេកឌីមករាសោះកូន ហឹម តែកូនមកនេះកូនមកចូលនេះមកដេកឌីអូហួតថាដេកឌីមករាសោះកូនគិតមើលមើល អ្នកណាមិនថោកទៀតហើយ មកកុំកត់ទៅញ៉ាំពេកខោផងមុនទៅញ៉ាំ ឃើញហើយស៊ីទៅបាច់ថើបទេ ណមិននិយាយពាក្យស៊ីស៊ីដាក់កូនអញ្ចឹង អើកុំបើកូននិយាយអញ្ចឹងឯងឃើញ ហ ហ៎គិតតែពីហូបទៅបាច់ ខាងនេះក៏ញ៉ាំអត់ឈប់សោះខាងនេះ អសាយអសាយខ្ញុំចង់តែ បងចេះតែនិយាយអញ្ចឹងទោះអូនខុសត្រូវបងឯងត្រូវសរសើរអូនសិន ខ្ញុំទៅចាក់ កូនកូនឯងនិយាយប៉ុណ្ណឹងអត់ថើបទៀត ខោបាយឿន ថើបៃតា អត់ទេអត់ថើបទេកូនមើល ឯណាកដាជូតមាត់មិញហ៎ ណែ ណ៎កូនចូលកដាមក កដាជូតមាត់អូនតិចមើល កូនចូលនេះមក បងប្អូនដល់គ្នាសួរថាប៉ុនធ្វើអញ្ចឹងសមអត់ថាខ្ញុំអត់ថោបដេឌីវាទេ ពូមិនពូអត់ដើរដល់ មិនចឹង មក ចេះទាត់បោះពីណា កូនសួរមើល មិនចឹង គិតតែពីញ៉ាំអត់មានថើបសោះ បងប្អូនជួយគិតមើលមើល សុបស្រឡាញ់សុបស្រឡាញ់ដេឌីឯងកូន ខាងនោះក៏ដើរចាក់ ចាក់ស្អីគេណាកូនស្អីឃើញហើយកុំតោគ្នា សួស្ដីអាយដល់ទាំងពីរសុំលេមួយកំប៉ុងមកអូនតង់អូយសុំលេមកកំប៉ុងទៀតយ៉ាក់សាច់ នេះ ហើយប បាទឲ្យឈប់ចាក់អស់លើហើយ ហូនហើយ ញាក់សាច់ត្រើតត្រើតហ្មងណា ណាត់តើអាសៃហ្វុនសៃហ្វុនមួយសៃហ្វុន នោះអត់មួយត្រូវទៅឆ្ងាយមែនអាប៉ា ដល់សៃហ្វុនតដល់ម៉ោងលក់មួយដេ តែរបស់ញ៉ាំ យេ តើ ដេកខ្ញុំអត់តញ៉ាំចែផង ញ៉ាំយ៉ាង ញ៉ាំមិនអស់ទៅ នេះកន្លែងមើលមានស្រឡាញ់ដេឌីស្រាប់អត់យល់ ណែហើយក៏ស្ដាប់តែដេឌីហើយមិនចាហៀងអញ្ចឹងអ្នកណាមិនស្រឡាញ់ហា សុំមួយចាន How អូ are you now? មកថើបទៅនេះដេឌីហើយអត់ថើបដេឌីរ៉ាដាផង ថាបមកចូលថាបថងណា ថើបឡើយណា ថាបថងណាថាបថងណា ថាបឡើយណា ដេឌីថាបថងណាថាបធ្វើ Đi học và học đi học đây hùng ai អំពូមីងអើយមកអាប៉ុនណោះម៉ែអូហូផ្ញើក្រដាស់ក្នុងវីដេអូផ្សេងអបសងសំណាងមួយមកឲ្យខ្ញុំជាប់ផងចោះអូយក្រដាស់ផ្សងសំណាងមិនអត់មានទេគេមានតែផលិតផលគេទិញទៅគេយកទៅសរសេរមានបានហែកឲ្យបបដាធ្វើអញ្ចឹងអាក្រក់មើលខ្លាំងណាស់វាអាក្រក់យល់ឡើយអាក្រក់គឺថាស៊ីសំណោកហ្មងណា អញ្ចឹងយើងត្រូវតែមានសច្ចធម៌នៅក្នុងខ្លួន មានធម៌មានអាសាមាសាពតសាមាសាពតនឹងមនុស្សមានសច្ចធម៌កូននេះបើប៉ាសាច់ជ្រូកនេះញ៉ាំទៅអត់ធាត់ទេ ញ៉ាំបងមួយគ្រឿង អូយក18ហ្មងអូនចេញស្អែកនេះ លាក់ទៀតឡើយ ព្រោះឯសាច់ជ្រូកនេះញ៉ាំទៅអត់ធាត់ទេដោយសារតែវាជឿខ្លាញ់នេះហាអញ្ចឹងវាញ៉ាំទៅអត់ធាត់ទេ នៅញ៉ាំមកយ៉ាង ហឹម សុំញ៉ាំដែរបង Không mà nó tôi đang ញ៉ាំណាអូន Nó tôi đang បង rồi លើកផលណាបាត់សង្វា និយាយទៅរឿងសង្វាមួយបង ដល់ឲ្យកូននិយាយសិននេះកូននិយាយថាម៉េច Về tôi đang cho tôi học để đi ở thôn món rồi để đi mẹ quà là đó. អូកូនលោកមុនស្រឡាញ់ដេឌីតាដាមែន Chà, ចាឥឡូវមិនឥឡូវហ្នឹងលេងស្រឡាញ់មែន ទៅសម្រាប់បងប្អូនដែលគាត់មានសង្វាខ្លាំងណាបងប្អូនអ្នកគ្នាអាចរៀបលេរបស់ខ្ញុំបានព្រោះលេរបស់ខ្ញុំសម្រុកចិត្តព្រេងវាជាបាគាត់ណាវាជួយឲ្យស្បែកយើងវាកុំឲ្យវាបែកក្រហមអញ្ចឹងមក បាទនិយាយទៅបើថាឲ្យបាត់ហ្មងគឺវាអត់អាច។